ការមកប្រកួតនេះក្នុងក្តីសង្ឃឹមហើយនឹងការគិតរបស់ខ្ញុំគឺខ្ញុំអាចគិតថាថវិកានៃជ័យលាភីនេះអាចជួយផ្លាស់ប្ដូរពីអ្នកចាក់សាំងអាចទៅជាអ្នកបើកមុខរបរខ្លួនឯងហើយណាមួយអាចជួយគ្រួសារខ្ញុំចេញពីភាពខ្វះខាតនាងខ្ញុំឈ្មោះខុនសុជាតាអាយុ19ឆ្នាំខ្ញុំរស់នៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញខ្ញុំធ្វើការជាអ្នកចាក់សាំងការហាត់កីឡាគឺមានសារៈសំខាន់បងសម្រាប់សុខភាពយើងហាត់កីឡាច្រើនជួយដល់សរសៃឈាមចរន្តសរសៃរបស់យើងឲ្យមានសុខភាពល្អមិនយឺតវាអាចជំរុញដល់ការយើងមិនប្រព្រឹត្តអំពើដូចជាយើងសេពគ្រឿងស្រវឹងច្រើនយើងប្រើប្រាស់គ្រឿងញៀនដូចជាបារីហើយវាអាចនឹងជួយជំរុញទឹកចិត្តឲ្យយើងគ្រប់គ្រងវិស័យកីឡានៅក្នុងប្រទេសយើងឲ្យបានច្រើនកូនសន្យាប៉ាម៉ាក់កូននឹងយកថវិកាទៅជួយគ្រួសារយើងឲ្យបាន ទៅមកហើយបងប្អូន ណានឹងក្លាយជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមរថយន្ត Ford Reserve ត្រា2025បន្តពីច្រើនរង្វាន់ពីក្រវ៉ាល់កំប៉ុងពួរជុល។